ងប់កែមីងយើងបបយកយូរតារាមកល្អឆក់មកត្រឹកដាច់ដាច់ដាច់ហ្មងអីណែណែក៏មិនអន់ទេមីងនេះមានកាក់ឌឺមួយផងណែពីសំណាក់ខាងអេនីមីអេនីមីហាយយ៉ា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  Let me protect you. I can control my power now.អាយ៉ូឈឺមកដែរណងអាប់ពីផាយសអាចធ្វើស្ទីងអេវើអាយ៉ៃអើយហើយ one first floor ឯណាឌឺសាហាវឌឺសាហាវឲ្យងាប់ចឹងតោះងាប់ចឹងចោះឲ្យសំមុខ4ថ្ងៃទៀតប្រឡងឲ្យភ័យណាស់វ៉ាវថ្ងៃមុនហៅចៃអូនសោះហ្នឹងឥឡូវមកប្រឡងទី12សោះជិញធ្វើដូចក្មេងតូចសອບណាណាណាតែអត់ដឹងអីទេហេឡូកូនអ្នកហៃកូនអ្នកធំហេឡូសុស្ដីលោកសក្តាដូន bully me អាយយឈឺអាយយវាយដល់ស្ដោះខ្ញុំត្រេតហៅអូនណាហៅជីងសោះគ្មានឯងមិនហៅហៅអូនជីងដល់ពេលឥឡូវមានណាប្រឡងទី12មិនចឹងមិនចឹងចាញ់ឡានគេហើយអត់អីមួយមួយម៉ែ Why are you ignoring me? Do you hate me? Do you hate me? Nស្អប់ណាណាបានតែថាមស្អប់អូនហេឡូមូនស្អប់ណាណាបានថាមស្អប់អូនលឺអត់ Everything with you cuz we are friends An ally has been slain Enemy double kill Boom Launch attack ទីងយកមេនេះចុះទីមើដល់ខេមម៉ាឡា